ពុន1តាំងពុន2ពូកាត់ទៅខៃអីបាទលោកគ្រូបាទរៀបសួរដល់លោកគ្រូភ្លេងខាងភ្លេងសម័យបាទទាំងនោមឈរទាំងនោមអង្គុយបាទពូប្រាក់មីបាទអឺនឹងមែនពូមកឃើញក្នុងទូទស្សន៍រាល់ថ្ងៃនោះពូពូសុំថតមួយពូអឺអត់ទេមកសុំនេះបាទស្លាប់ឃើញក្នុងវិទ្យុនេះនេះនេះបាទសុំថតសុំថតមួយពូបាទអឺណាជប់ឲ្យផ្ទាល់សុំជប់ឲ្យហ្នឹងល្បីក្នុងទូទស្សន៍រាល់ថ្ងៃខ្ញុំមើលរហូតក្នុងរថយន្តបាទសុំថតថតមិនអត់យល់អត់អត់ទៅចេះប្រើមើលមកកាន់តាមមកកាន់តាមអត់ទៅចេះប្រើបើមកថតថតខ្ញុំមើលមើលទៅញឹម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 គៀកតិចមកគៀកតិចមកគៀកឆ្ងាយមកអាប្រុសនេះស្រីគេចោលកន្លែងបាទគៀកពេកគៀកពេកថតអត់ជាប់កាមេរ៉ាខ្ញុំបាទមិនដឹងអឺកុំឲ្យបាក់ងាកឆ្វេងងាកស្ដាំចេះមកអូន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 ជួយមកនេះមកអូនជួយមកនេះមកអូនងើបងើបមកបាទបាទបាទចុះបាទបាទចុះមកបាទខ្ញុំមកនេះអូខេណាអញញឹមអស់នេះចូលគៀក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 ចូលចូលគៀក សំដៃមកខាងសំដៃខាងសំដៃខាងបាទអឺដាក់ដាក់ដាក់ កុំឲ្យវាកុំឲ្យវាវាផ្អៀងសងខាងណាបាទអញឹមញឹមញឹមអូនញឹមញឹមញឹមជូតទៅមកជូតមកអឺអឺអស់ថ្មបាទនេះនេះ បាទបាសដៃតិចទេវ៉ៃបាទគេថាអំបញ្ញមិញមានប្អូនខាងនោះគាត់បានច្រៀងលក្ខណៈកំប្លុកកំប្លែងបាត់ទៅហើយបាទអញ្ចឹងខ្ញុំបាទមកក្រោយនេះគឺថាច្រៀងនៅបទកំសត់តកតងនឹងខ្ញុំបាទបានស្រឡាញ់នារីម្នាក់ដែលជានិស្សិតនាងពាក់វ៉ែនតាសក់ទម្លាក់មកក្រោមពីមុខសក់រៀងសេះកាលពីមុនខ្ញុំធ្វើសំណង់ខ្ញុំលួចស្រឡាញ់គេដល់ពេលក្រោយមកខ្ញុំប្រឡងកំប្លែងជាប់ខ្ញុំថានឹងទៅដឹងគេទៅដល់ពេលកំឡងកំប្លែងជាប់គេក៏បានការប្តីចោលខ្ញុំហើយក៏ប្រំលាក់មិត្តភក្តិថាគេនៅកំមុំតែពិតគេមានប្តីបាត់ទៅហើយមិនបាច់លាក់បាំងមិនបាច់យកកសែងគ្របទេគ្រូភ្លេងសុំមកបត់មកបាច់ពាក់វ៉ែនតាឌឺទេអូនសម្លឹងមកចំភ្នែកបងមកទើបដឹងថាភ្នែកបងយ៉ាងម៉េចកើតមកជាតិនេះយ៉ាក្ររូបរាងមិនល្អរបស់សំណងផឹកតាទឹកទៅយោធូបបាយនឹងថងស្រឡាញ់នាងល្អនាងស្រីដេកតាមសំយ៉ាបត្រដាត្រដួងមុងខំស្រណំខ្លួនរើថ្ងៃស្នាងបងបានជាប់กับភ្លេងមកផ្ទាំងបងអួតនាងស្រីក្រមុំយកប្តីគូថ្មីថ្ងៃកាអូចិត្តនងចិត្តនាងពៅចិត្តនាងខ្មៅនាងអបយួនគីអ្នកភាសាខិនឡងបងអ្នកខំក្លែងប្រាមិនមានកែវងានាងភ្លេចសន្យាថ្ងៃល្អអូយស្ដឺងនាងអើយបានសុខថ្ងៃមុខស្រណុកខ្លួនកន្លងលឺចិនរៀងអ្នកស្រែស្រងែរើយជួយស្ដាប់ផងជូនពរនួនល្អងពីបងអ្នកកំប្លែសង្ឃឹមថាអូនបានស្ដាប់បទនេះហើយអូននឹងលួចជេរបងក្នុងចិត្តលោកគ្រូភ្លេងបងចង់សួរអូនថាអូនភ្លេចអនុស្សាវរីយ៍យើងនៅ មុខគេមុខឯងអូនមិនហ៊ានប្រាប់អូនអាចឲ្យលេខបងបានតើអើយគឺទៅញ៉ែអីអានេះស្ងាត់ស្ងាត់ញ៉ែញ៉ែកដាលចំណោមវាបានខ្លាំងបាទអរគុណបាទខ្ញុំ អរគុណ បាទ អរគុណបែប៊ីអាចទៅកាន់ទីកន្លែង ទៅកុយបងទៅកុយ អឺអញ្ចឹង ពុកសុំដូរកៅអីបានទេសុំសុំដូរកៅអីបានទេ ចង់ចង់បានកៅអីមួយណា នេះនេះឥឡូវចង់ដូរឯងដូរនេះកៅអីពីរហ្នឹងដូរយកអាណាក៏បានដែរដូរ ទេបាទអូអាម៉ៃអាម៉ៃហេបាត់ឈ្មោះអាម៉ៃមែន មែន ឈ្មោះអាម៉ៃចេញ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 មកនេះមកចុះ បាទបាទចេញ វាអាក្រក់ថោកអីដៃថ្លៃអីមាត់ស៊ីសងយើងវាចាតាមុខយើងបាត់នឹងដែរមុខដូចវាអីសំគេមកបាទ បាទអរគុណដល់នេះប្រាមី បាទ ជីជីណែចង់ដឹងជាឯងគេហៅមកអត់ណោះ ខ្ញុំអត់ទៅហៅគេ ហៅគេមួយមើលសាមើល ទៅមួយ ណាហៅមិនយីតើនៅផងហ្នឹង អឺមិនដឹង អើគេអើ អូយមកជីមកកែទេ អីទេពីដាក់ប្តីពុទ្ធតែអង្គុយសួរយ៉ាស្រុកកៅអីហ៎ លើនេះអង្គុយ ឥឡូវ BIG បានទៅហៅមកហើយនៅសល់តែលក្ខណៈទេមិនទាន់ បាទ ជួយលក្ខណៈមួយទៀតមក បាទអូននេះអស់ កន្លែងណា ទៅយកកន្លែងណាក៏បានដែរឲ្យបានមួយមកចំណាប់អារម្មណ៍ BIG គេយកមានដូចគ្នា តែមើលទៅមើលក្នុងកាតាឡុកហ្នឹងទៅមានដូចជារ៉េមីសេរីយ៉ូបាគីស្តាបុកធីយកអ្នកភ្លេងទៅពង្រួនជើងអេដល់អត់ជួយបាទទេអឺមើលយកមើល ញ៉ៃមើលគេដើរទៅអៀនចូលជាហៀង អេអីស៊ីរ៉ូស្អាតទៀតវើយ អត់តែបាត់ ឯងអស់កន្លែងអង្គុយប្រយ ឥឡូវលោកគ្រូតែលោកគ្រូរកមួយទៅរកមួយទៅ អើយនៅចាស់ទុំហ្នឹងរកស្អីបើរកក៏អត់មានកន្លែងអង្គុយដែរវាមានអង្គុយនេះពីរនាក់នេះឥឡូវនៅសល់តារាកិត្តិយសយើងមួយរូបទៀតសូមគោរពអញ្ជើញនាយស្លេក បើបើអត់អត់ទៅក្បាលបងរឿងខ្ពស់ដែរ គេថាណាគេថាគុកនឹងគុកនឹងសោតចោលជាអ្នកបង្កើតស្រីស្រស់ល្អឆើតបង្កើតប្រុសព្រានមានច្រើនពេលព្រឹកលលឹកព្រៃរិស័យប្រែព្រោះបើដួគួខំប្រឹងប្រៃរកកន្លែងបដូរប្រាក់ចាំម៉ាក់ប្រាក់ទៅសាប់មេព្រៃយេមានបាទ អូតែកន្លែងគុកនឹងគ្នានោះ អរគុណដល់នាយស្លេកបាទសូមជើញទៅកាន់ទីកន្លែង ទៅទៅទៅអីរវល់អូន អត់ទេបងតារាកិត្តិយសមួយទៀត អរេអង្គុយសិនទេតារាកិត្តិយសមកគេអង្គុយណាចៃគេមកអើអង្គុយទៅ អានាងអូនមកនេះមកចឹង នាងអូនមានរឿងនាងអូនទេមានកូនធေါ် ចាអរគុណមុននឹងបានជួបនៅភាពសប្បាយរីករាយជាបន្តទៀតកម្មវិធីផ្ទះលោកតាសូមអនុញ្ញាតសម្រាប់មួយផ្លែសិន។